នៅក្នុងឡើយក្នុងទូខាងកន្លែងនេះបាទដូចឡាយមិនឡាយមុខនេះមុខនេះមិនមែនឡាយទេឡាយឡាយហ៎ឡាយជំទៀងទៅណោស្អាតដែរអីអាចដឹងតម្លៃដែរបើវាបាក់ប្រហែលទៅអំអំមានលេខទូរស័ព្ទដែរអំលេខមានទូរស័ព្ទនេះយកទៅហើយអត់ទីគាត់សុំលេខសុំលេខស្រួលតាក់តងគាត់តាមក្រោយត្រូវកាត់ពុំចាស់គាត់អនើយអាយបានមកស្អែកបានមកវិញចាអត់សុំលេខចង់ដឹងជាក់តាមនឹងឃើញដាក់ផ្លាកនឹងមុខគាត់ចូលមកមើលបាទបាទសូម77ញ៉ានេះប៉ាន់ស៊ីហីបាទមាន់10ចាបងមើលចុះទៅទេមាន់10ចាស្អាតស្អាតយាកូនសម្រាប់ឲ្យស៊ីហ្នឹងក្បាលស្អាតមុខស្អាតបាននៅទូបាទបាទយើងដំណងបុកមូលនេះអត់អីទេបាយទេបាទទៅចង់កោវាបាទស្អាតអញ្ចឹងកូនទូចដែរធំនោះធំឡើងសោះហ្នឹងមិនចូលទេនៅប៉ុណ្ណឹងអានតែឯងស្កល់នេះមកជួមកបាទស្កល់សុំតែជួអស់ជួតែសោះនៅម្ចាស់គេទៅខាងណាទៅអូទៅចុងភៅតាកោងណា
បាទស្អាតតើនេះ